Hello សួស្តីអ្នកនរគ្នាបាទយើងត្រឡប់ជួបគ្នាម្ដងទៀតជាមួយនឹងរឿងប្រភពធម្មពលវីតាមីននៅពី259បន្តទៀតរូបភាពដំបូងចាប់ផ្ដើមជាមួយនឹងការរៀបរាប់តាក់ទងទៅនឹងធម្មពលតែដ៏អស្ចារ្យនោះគឺជាធម្មពលនៃរន្ទះតាំងតែពីដំបូងមកឡើយតែដ៏អស្ចារ្យត្រូវបានបញ្ចប់យ៉ាងទាំងស្រុងរាល់ជីវិតទាំងអស់ត្រូវប្រឈមមុខជាមួយនឹងទុក្ខទរណកម្មមេឃាដើម្បីហ្វឹកហាត់តែនៅក្នុងនោះគឺមាននៅជីវិតទេពមួយដែលមិនមានសាច់ស្រស់ឬក៏ឈាមស្រស់ដូចជាមនុស្សនោះទេតែទម្រង់នៃរាងកាយនោះគឺកើតចេញអំពីធាតុនៃមេឃាដោយខ្លួនឯងផ្ទាល់ដែលវាកើតចេញពីសមុទ្រនៃរន្ទះគាត់ក៏បានមកកាន់ពិភពមួយនេះដើម្បីគ្រប់គ្រងនៅរន្ទះជាមួយនឹងធាតុរន្ទះតាវគាត់ក៏បានក្លាយទៅជាអធិរាជបកោរន្ទះធម្មពលទេពរបស់គាត់គឺខ្ពស់ជាងអ្វីទាំងអស់មិនថាអតីតកាលឬក៏បច្ចុប្បន្នគាត់អាចបញ្ជានៅរន្ទះដោយដៃរបស់ខ្លួនផ្ទាល់ធ្វើដំណើរឆ្លងកាត់នៃមេ9ផែនដី10គ្រាន់តែដង្ហើមរបស់គាត់តែម្ដងក៏ធ្វើឲ្យមេឃដែលរំជួយបានដែរធម្មពលរបស់គាត់ក៏ឈានទៅដល់ចំណុចកំពូលដ៏ខ្លាំងក្លាដែលអាចគ្រប់គ្រងនៅដែនដីទាំងមូលគាត់គឺជាទេវតាកំពូលរាល់គ្រប់សម័យកាលធម្មពលរបស់គាត់ពិតជាអស្ចារ្យសូម្បីតែដែនដីខាងក្រៅក៏ភ័យខ្លាចនឹងគាត់នោះដែរពួកវាបានរួមកម្លាំងគ្នាដើម្បីប្រឆាំងជាមួយនឹងអធិរាជកោរន្ទះតែម្នាក់ឯងថែមទាំងបានសម្លាប់គាត់កាលពីសម័យបុរាណទៀតផងគាត់ប្រយុទ្ធតែម្នាក់ឯងជាមួយនឹងសត្រូវមកពីទឹកដីខាងក្រៅរហូតដល់ទម្រង់នៃខ្លួនប្រាណរបស់គាត់ក៏ត្រូវបានបំផ្លាញតែធម្មពលនៃរន្ទះតាវរបស់គាត់គឺនៅមាននៅឡើយមិនចេះរលត់នោះទេគឺជាធម្មពលតាវរន្ទះដែលស៊ីហាវបានផ្ទុកនឹងឯងខណៈពេលនោះក៏មិត្តសម្លាញ់ទាំងពីរនាក់របស់គាត់នឹងក៏បានមកដល់ម្នាក់មានឈ្មោះថាឈីយីឈានទៅដល់ដែនដីតាវហើយនឹងឈិនយីនទៅវគ្គក្រោយខ្ញុំភ្លេចឈ្មោះទៀតហើយអាកម៉ាក៏បានលន់មាត់ការរសារអំពីបងប្រុសហួងរបស់ខ្លួនឈីយីគិតថាទន្ទះនោះពិតជាខ្លាំងហើយប្រាដហងរបស់គាត់ពិតជាអស្ចារ្យពិតមែនចំណែកកញ្ចាស់នៃគ្រូសាវាងគិតថាពពកព្យុះបានប្រមូលផ្ដុំគ្នាអស់ហើយហេតុអីក៏ទន្ទះមិនទាន់ធ្លាក់មកទៀតអញ្ចឹងម្នាក់ទៀតគិតថាវាកំពុងតែបង្ខំនៅទារុណកម្មមេឃាឲ្យចេញមកហើយតែពួកវាចង់មើលថាតើស៊ីហានឹងអាចគេចផុតអំពីទុកមហន្តរាយមេឃានេះដល់របៀបណាទៅខណៈពេលនោះដែរដូចជាថ្មដែរក៏បានផុសចេញពីលើអាកាសរូបរាងវាដូចជាតំបន់ទាំង3000អញ្ចឹងហើយផ្នែកដែលនៅខាងលើនោះគឺជាមេឃាឈិងវៃអបែនឹងបាយជាចំណែននឹងស៊ីហាទៅវិញវាមានឈ្មោះថាជីនសាន់ដែលវាដឹងថាទុកមហន្តរាយមេឃានេះគឺបង្ហាញអំពីទេពកោសល្យហើយនឹងកម្លាំងដ៏ខ្លាំងរបស់មនុស្សម្នាក់ហើយទៅរនកម្មមេឃានេះគឺស្ថិតនៅក្នុង level មួយខ្ពស់ខ្លាំងមែនទែនគេហៅថា level សម័យកាលវាមិនជឿនោះទេតែស៊ីហាវអាចធ្វើបានអាចនិយាយយ៉ាងខ្លីថាគឺវាកំពុងតែចំណែនស៊ីហាវនេះគឺជាវិជាគុណផ្លាស់ប្ដូររំជួយមេឃបំណែកនៃលំហក៏បានប្រេះឡើងជាច្រើនតែនៅក្នុងនោះដូចជារូបភាពនៃអតីតកាលមួយអញ្ចឹងតែជាក់ស្ដែងវាមិនមែនជាអតីតកាលនោះទេវាគឺជាអនាគតស៊ីហាវក៏បានមួយចូលទៅក្នុងច្រកនៃបំណែកប្រេះនោះឃើញមាននៅការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លារវាងមនុស្សមកពីទឹកដីខាងក្រៅនិងមនុស្សមកពីផែនដី10មេឃ9ផងដែរតែពួកគេប្រយុទ្ធប្រឆាំងនឹងសត្រូវដើម្បីការពារនៅទឹកដីកំណើតរបស់ខ្លួនពួកគេស៊ូប្រយុទ្ធដល់ដង្ហើមចុងក្រោយតែសត្រូវមកពីទឹកដីខាងក្រៅគឺខ្លាំងក្លាមែនទែនពួកវាមានរាងដូចជាបិសាចអញ្ចឹងសត្វចម្លែកមិនចំសត្វចម្លែកទន្សាយតូចគិតថាតើទរណកម្មមេឃាអីទៅក៏ចម្លែកដល់ថ្នាក់នេះតែស៊ីហាត្រូវប្រឈមជាមួយនឹងទុកមហន្តរាយមេឃានោះតែម្នាក់ឯងមែនទេនេះគឺជាទុកមហន្តរាយមេឃាកម្រិតសម័យកាលគឺខ្ពស់ជាងទុកទរណកម្មមេឃាដទៃទៀតពួកគេបានត្រឹមតែព្រួយបារម្ភអំពីស៊ីហាតែប៉ុណ្ណោះដែលតាមពិតទៅរូបភាពទាំងអស់នោះមិនមែនជាបច្ចុប្បន្ននោះទេគឺជាអនាគតកាលតែស៊ីហាត្រូវតែប្រឈមមុខនេះគឺជាផ្លូវបិសាចសួររំជួយដីមើលទៅដូចជាសាកសពនៃ zombie ដែលបានងើបឡើងពីក្នុងដីស៊ីហាដកនៅដាមួយឆ្ពោះទៅខាងមុខលើកនៅដាប្រហារគ្មានប្រណីធ្វើឲ្យមានការរំជួយយ៉ាងខ្លាំងបន្ទាប់មកក៏បានបញ្ចេញនៅព្រលឹងនៃសត្វហង្សយ៉ាងធំសាអន្ត្រីអធិស្ឋានផ្ដាច់ជីវិតរបស់ពួកវាទីនោះក៏រងនឹងការរំជួយអបែបម្នាក់ទៀតក៏និយាយទីឋានសំណាងល្អខ្លាំងណាស់ដែលវាមិនបានធ្វើជាសត្រូវរបស់ស៊ីហាវម្នាក់ទៀតនឹងគិតថាស៊ីហាវពិតជាខ្លាំងក៏ប៉ុន្តែសង្គ្រាមនេះគ្មានថ្ងៃបញ្ចប់នោះទេស៊ីហាវនៅតែបន្តប្រើប្រាស់ហេតុរបស់ខ្លួនប្រយុទ្ធទៅខាងមុខក៏តែម្នាក់ឯងទប់ទល់ជាមួយនឹងកងទ័ពរាប់ម៉ឺននាក់កញ្ចាំមកពីគ្រូសាវ៉ានឹងគិតថាទៅកសួរទៅកាន់អបិជីនសានថាស៊ីហាវនឹងគឺមានសមត្ថភាពអស្ចារ្យខ្លាំងពិតមែនវាពិតជាបិសាចពិតមែនតែជីនសានគិតថាបើសិនជាទុកស៊ីហាវឲ្យនៅរស់ទៀតនឹងក្លាយទៅជាឧបសគ្គនៃបរិបទរបស់ខ្លួនទៅថ្ងៃអនាគតអញ្ចឹងវារៀបចំផែនការដើម្បីសម្លាប់ស៊ីហាវក្នុងពេលនេះតែម្ដងអញ្ចឹងទៅក៏កញ្ចាស់នៃគ្រូសាវ៉ាក៏បានប្រើប្រាស់នៅក្បួនវេទមន្តសំលេងរបួសបំបាយវាបន្តែងចឹងស៊ីហាត្រូវបានគេគ្រប់គ្រងដោយក្បួននោះដែលមិនដឹងខ្លួននេះគឺជាត្រកូលបិសាចសួរស្នីតរបស់វាឲ្យឈ្មោះថាកណ្ដាប់ដៃអ្នកការពាររំជួយដីភ្នែកដ៏ធំមួយក៏បានផុសចេញមកវាមានដៃដ៏ធំមួយទៀតទះទៅលើស៊ីហាក្នុងពេលនោះស៊ីហាលើកដាវកប់មួយផាំងក៏បានកំទេចវាចោលស៊ីហាក៏បានកាន់ស្រទាប់ទី2នៃរំជួយមេឃក៏បានឡើងទៅកាន់ស្រទាប់ទី3នៃរំជួយមេឃ
ជួយមិនទាំងអស់គឺមានស្ទាប់ច្រើនខ្លាំងមែនទែននេះគឺជាស្ទាប់ទី4ដែលឲ្យឈ្មោះថា Beside Soul ហើយនេះដែរគឺជាតម្រងទី2នៃមេឃ9កន្លែងនេះវិញឲ្យឈ្មោះថាតម្រងនៅកណ្ដាប់ដៃមេឃ9ចំណែកនេះវិញគឺជាតម្រងទី3នៃមេឃ9ម្រាមដៃដ៏ធំក៏បានផុសចេញមកគណៈពេលនោះដែរក៏អតិទេពមកពីបអធិរាជក៏បានបង្ហាញខ្លួនចំពេលនេះមានឈ្មោះថា Anji គឺឈានទៅដល់ដំណាក់កាលដែនដីលហិតទៅនឹងឈីពាក់កណ្ដាលជាមួយនឹងសមាជិកពីររូបទៀតមកពីបអធិរាជដូចគ្នា Anji មើលស្រាលស៊ីហាវខ្លាំងមែនទែនពេលនោះក៏មានរំជួយយ៉ាងខ្លាំងស៊ីហាវដឹងទីថាលំហទាំងមូលត្រូវបាននាងគ្រប់គ្រងអស់ហើយនាងគិតថាស៊ីហាវគ្រាន់តែជាសមោសង្អាតូចមួយក្បាលតែប៉ុណ្ណោះមិនអាចមើលរំខានខ្លួនបាននោះទេនាងក៏បានបញ្ជានៅដើររាប់ម៉ឺនប្រមូលផ្ដុំគ្នាស៊ីហាវលើកនៅដាវខ្មៅរបស់គាត់បញ្ចូលធម្មពលបន្តិចកាប់ទៅកឹងម៉ងបង្កើតទៅជាខែដើម្បីរៀបរៀងនៅដាវរបស់នាងគាត់ក៏បានក្រវីដាវសាជាថ្មីដើម្បីបន្ថែមកាប់មួយឆ្វាញពលឺនៃផ្លែដាវឆ្ពោះទៅកឹងម៉ងនេះក៏បានគប់នៅលំពែងមួយឆាបមុខរបស់ស៊ីហាតែមិនអាចធ្វើឲ្យគាត់រករបួសបានទេខណៈពេលនោះស៊ីហាក៏បានឃើញនៅរូបភាពមួយដែលប្រជាម្នាក់ពោនៅទីរកហើយប្រាប់ទៀតថាឯងបញ្ញាប់ជួយស៊ីវប៉ាផងលំពេញនោះក៏បានទម្លុះរាងកាយរបស់គាត់ឲ្យស្លាប់បាត់ទៅហើយតែស៊ីហាមិនអាចជួយគាត់បាននោះទេរូបភាពទាំងអស់នោះគឺវាកើតចេញអំពីក្បួនរបស់កញ្ចាស់វាងដែលបានដាក់អំបញ្ញមិញនេះដែលធ្វើស៊ីហាពិបាកគ្រប់គ្រងនៅស្មារតីរបស់ខ្លួនឯងនៅពេលដែលវាយគាត់នឹងឃើញរូបភាពពីអតីតកាលលេចឡើងម្ដងហើយម្ដងទៀតនាងក៏ដឹងថាស៊ីហាពេលនេះដូចជាស្ថិតនៅក្នុងរូបភាពបំភាន់គាត់មិនត្រឹមតែប្រឈមមុខជាមួយនឹងទុកមន្តរាយមេឃានោះទេក៏តែស៊ីហាត្រូវតែយកឈ្នះនៅរូបភាពបំភាន់នោះដោយខ្លួនឯងទៀតស៊ីហាវពិតជាខឹងខ្លាំងមែនទែនចឹងនាងចង់ជួយស៊ីហាវតែការជួយរបស់នាងគឺសម្រាប់ស៊ីហាវចោលនឹងឯងនាងក៏បានបញ្ជានៅដើររាប់ម៉ឺនឈ្មោះទៅសាជាថ្មីសម្រាប់នៅមនុស្សជាច្រើននៅខាងក្រោមអតិថិម្នាក់ទៀតឈ្មោះដូចជាចម្លើយខ្លាំងណាស់គេហៅថាឈានទៅមុខវាថាវាមិនចូលចិត្តក្រហមនោះទេវាក៏បានបញ្ចេញធម្មពលមួយយ៉ាងដើម្បីសម្រាប់ពួកគេចោលស៊ីហាវក៏បញ្ញាប់ទៅរៀបរៀងវាក្រវីនឹងម្រាមដៃបន្តិចស៊ីហាលើកនៅដាវខ្មៅចាក់ទៅខាងមុខម្រាមដៃវាខ្លាំងជាងដៃរបស់ស៊ីហាទៅទៀតក៏បានបង្វងខ្លួនទៅពីខាងក្រោយអានជីក៏បានបង្ហាញខ្លួនមកក្បាលស៊ីហាផងដែរនេះក៏បានស្រូបនៅដាវនោះសាជាថ្មីលំហមួយក៏បានបាក់ឡើងជាមួយនឹងដាវរាប់ម៉ឺនប្រមូលផ្ដុំគ្នាបង្កើតទៅជាសត្វនិករីដ៏ធំមួយស៊ីហាបញ្ញាបោកនៅខែដើម្បីរៀបរៀងដែលជាច្រើននៅតែអាចទម្លុះនៅខែការពាររបស់ស៊ីហាដល់ថ្នាក់ធ្វើគាត់នោះរបួសឡើងសោខ្លួនអតិថិម្នាក់ទៀតក៏បានចូលទៅពីក្រោយស៊ីហាដឹងទាន់ក៏បានវិបកវិញតែវាក៏បានបំបានខ្លួនទៅម្ខាងបាត់ទៅហើយខ្ញុំសូមហៅវាថាអាស្រោមកទៅចោះណពេលនោះគាត់ក៏បានឃើញរូបភាពនៃប្រជាដដែលដែលបានបន្ទោសស៊ីហាគឺអសមត្ថភាពដែលមិនអាចជួយទីគាត់បានអញ្ចឹងស៊ីហាពេលនេះកំពុងតែស្ថិតនៅក្នុងក្បួនបំភាន់របស់កញ្ចាស់វាងដែលធ្វើគាត់ពិបាកគ្រប់គ្រងខ្លួនឯងជាខ្លាំងនេះក៏បានគប់លំពេងពីក្រោយចំកណ្ដាលបេះដូងអាឈានមុខនោះវាក៏បានបញ្ជានៅធម្មពលនោះវិលត្រឡប់ថយក្រោយស៊ីហាក៏បានត្រឡប់មកវិញណពេលនោះក៏បានឃើញនៅរូបភាពរបស់ទេវតាលីស៊ីនដែលប្រាប់ថានាងមានតែម្នាក់ឯងស្លាប់តែម្នាក់ឯងហើយស៊ីហានឹងត្រូវស្លាប់ម្នាក់ឯងដូចគ្នានៅក្នុងភពងងឹតស៊ីហាលើកនឹងក្តាប់ដៃត្រៀមនឹងវាយចេញទៅតែគាត់រៀងស្ទាក់ស្ទើរនាងក៏ដឹងពីចំណុចខ្សោយរបស់ស៊ីហាក៏បានបញ្ចេញនូវចង្វាក់ចងដៃចងជើងរបស់គាត់ស៊ីហាប្រឹងបន្តិចកំតិចនូវចង្វាក់នោះចោលស៊ីហាពេលនេះរបួសឡើងសោខ្លួនគាត់ក៏បានឃើញរូបភាពនៃអតីតកាលដ៏ឈឺចាប់មួយទៀតនៅតែបន្តដង្ហើយហៅស៊ីហាពួកគេគិតថាมันអាចទប់ទល់បានតទៅទៀតនោះទេហេតុអីក៏ស៊ីហាយូរទៅថ្នាក់នេះមិនព្រមមកជួយពួកគេអញ្ចឹងស៊ីហាចាប់ដើមបែកងាងមែនទែនហើយចំណែកគ្រួសាររបស់ខ្លួនក៏ទន្ទឹងរង់ចាំនៅស៊ីហាដូចគ្នានេះគ្រាន់តែជារូបភាពបំភាន់តែប៉ុណ្ណោះកំពុងតែពិបាកគ្រប់គ្រងស្មារតីរបស់ខ្លួនឯងនោះក៏នាងគប់នៅលំពេងដដែលចំកដាលផ្លូវគាត់ស៊ីហាក៏បានដកវាចេញអាស្រោមមុខនោះក៏បានចូលមកម្ដងទៀតរូបភាពផ្សេងៗក៏បានផុសមកដែលធ្វើគាត់នឹងពិបាកបែងចែកខ្លាំងមែនទែនក៏បញ្ជាប្រាប់ទីថានេះគឺជាអនាគតមិនមែនជាអតីតកាលនោះទេទីគាត់ហើយនឹងអ្នកផ្សេងសុទ្ធតែជាអនាគតទាំងអស់ពួកគេដឹងថាស៊ីហាបានដឹងនៅការពិតអស់ហើយអ្នកស្រីនោះគិតថាខ្លួនទាំង3នោះសុទ្ធតែជាអ្នកខ្លាំងមកពីបអធិរាជដែលបានបញ្ជូនមកស៊ីហាស្លាប់ក្រោមដៃរបស់វាអាចចាត់ទុកថាសំណាងបាត់ទៅហើយអាស្រមមកនោះគិតថាស៊ីហាទទួលនៅភារកិច្ចនេះដ៏ធ្ងន់ធ្ងរតែម្នាក់ឯងអញ្ចឹងវានឹងជួយស៊ីហាទៅចោះគឺជួយសម្លាប់ស៊ីហាចោលដើម្បីរួចផុតពីទរណកម្មដ៏ធ្ងន់ធ្ងរមួយនេះវាចាប់ដើមវិវាទធ្វើឲ្យរំជួយពេញទីនោះតែស៊ីហាមិនបោះបង់នោះទេខណៈពេលនោះវាក៏បាននិយាយបញ្ចូលជាមួយនឹងសាកសមនៃការស្លាប់ជាច្រើនស៊ីហាទប់បណ្ដានោះវាក៏បានហោះឆ្វែលជំវិញទីនោះវាគិតថាស៊ីហាគ្មានជំរឿននោះទេហើយក៏មិនធ្លាប់មានណាប្រាប់ការពិតដល់គាត់នោះដែរតែឲ្យស៊ីហានឹងដើរលើផ្លូវនេះតែម្នាក់ឯងចង្វាក់មកផុសមកសាជាថ្មីចាប់ចងរាងកាយរបស់គាត់អាជីនមកលេដៃបន្តិចដើម្បីកំទេចស៊ីហាចោលគិតថាស្លាប់បាត់ទៅហើយតែស៊ីហាគឺគ្រាន់តែរងរបួសធ្ងន់ធ្ងរតែប៉ុណ្ណោះស៊ី
ស៊ីហាក៏បានបញ្ចេញនូវស្លឹកលីស៊ីនរបស់គាត់ចាប់ផ្ដើមជួសជុលព្យាបាលនៅរបួសលើរាងកាយរបួសដែលកើតឡើងអបាលម៉ានត្រូវបានជាសះស្បើយទាំងស្រុងអ្នកទាំង3មានការភ្ញាក់ផ្អើលជាខ្លាំងពន្លឺដ៏ខ្លាំងផ្ទុះចេញពីរាងកាយរបស់ស៊ីហាក្នុងពេលនេះធ្វើឲ្យពួកវាកាន់តែមានការផិតភ័យអាទិទេពខ្មោចយកអីទៅគ្រាន់តែមនុស្សដូចជាស៊ីហាម្នាក់ក៏វាយមិនឈ្នះផងនោះស៊ីហាក៏បានបញ្ចេញនូវរិន្ទះពីក្នុងដៃនេះគឺជាវិជាកុននៃអធិរាជរិន្ទះឲ្យឈ្មោះថាលហិតកំពូលវានឹងកំទេចមេឃដីទាំងមូលនេះឲ្យខ្ទេចខ្ទីកំទេចមេឃជាជាស្រ័យមិនផែនដីនោះទេហើយមិនខ្វល់ថាពួកវាខ្លាំងប៉ុណ្ណានោះឡើយក៏ត្រូវតែសម្លាប់វាចោលទាំងអស់ក៏បានបញ្ចេញនៅពោះរិន្ទះមកយ៉ាងច្រើននេះក៏បានប្រើប្រាស់នៅលំពេញដើម្បីទប់ទល់ស៊ីហាក៏បានចូលទៅដល់ខ្លួនឯងលើកនៅក្តាប់ដៃជាមួយនឹងកោរិន្ទះយ៉ាងខ្លាំងវាយទៅលើអាស្រោមុខមុនគេវាក៏បញ្ញាបញ្ចេញនៅខាងការពារយ៉ាងលឿនតែអត់ប្រយោជន៍នោះទេមួយសន្ទុះក្រោយមិនថាកាយឬក៏រាងកាយទាំងមូលក៏បានផ្ទុះបែកភ្លាមស្លាប់ក្នុងពេលនោះមួយរំពេចម៉ែមកក្តាប់ដៃងាប់តែម្ដងកុំចេះតែភ្លើមួយស៊ីហាចំណែកអតិទេពមកពីបអតរាជពីរូបទៀតក៏ត្រូវស្លាប់ក្រោមកណ្ដាប់ដៃរបស់ស៊ីហាដូចគ្នាធម្មពលជាងខ្លាំងក៏បានរំលាយនៅរាងកាយរបស់ពួកវាទាំង3នាក់សូម្បីតែពិភពរបស់វាក៏ត្រូវបានបំផ្លាញដូចគ្នាផងដែរទឹកដីមេឃីអីទៅស៊ីហាបំផ្លាញអស់ហើយគ្រប់យ៉ាងគាត់ថាជាប់ហើយក៏បានងាកទៅរកមុតសម្លាញ់របស់ខ្លួននៅខាងក្រោមទន្សាយតូចជាមួយនឹងកូនចៅរបស់ខ្លួននឹងក៏អបអរសាទរនៅជ័យជំនះរបស់ស៊ីហាមិនស្លាប់នោះទេខណៈពេលនោះដែរក៏ធម្មពលមួយក៏បានឆាបស៊ីហាបន្តិចទៅរកពួកគេថែមទាំងបានសម្លាប់ពួកគេស៊ីហាបោកភ្នែកដោយការផិតភ័យគាត់មិនជឿនោះទេខណៈពេលនោះក៏អាស្រោមុខក៏បានផុសចេញមកម្ដងទៀតវាក៏សួរទៀតថាតើឯងជឿចាប់ណាស់មែនទេឯងនឹងឯកាជារៀងរហូតតទៅនេះគ្រាន់តែជារូបភាពបំភាន់ស៊ីហាកំពុងតែដើរនៅលើផ្លូវមួយទៀតដែលតាមផ្លូវសុទ្ធតែឈាមរបស់គាត់នេះគឺជាចម្ពោះបិសាចសួរតែគាត់បានដើរឆ្លងកាត់នៃសាកសពនៃក្រុងឆ្អឹងរបស់មនុស្សរាប់មិនអស់គាត់ដើរនៅលើទឹកដីនេះតែម្នាក់ឯងតែនេះគឺជាជោគវាសនាដែលបានកំណត់ឲ្យគាត់ឯកាតែម្នាក់ឯងនោះគាត់ក៏បានរកឃើញរូបភាពមួយទៀតគឺជារូបភាពនៃរាងកាយបច្ចុប្បន្នរបស់ស៊ីហានេះគឺជាដែនដីព្រៃថ្មស៊ីហាក៏បានបញ្ជាក់ទៅកាន់រូបភាពនោះតែគាត់មិនមែនមានតែម្នាក់ឯងនោះទេនៅពេលដែលស៊ីហាកាន់តែខ្លាំងគ្រប់គ្រាន់នឹងអាចការពារពួកគេបានហើយអញ្ចឹងឈុតអាវក្រហមនោះគឺជាអតីតកាលហើយឈុតសគឺជាបច្ចុប្បន្នរូបភាពនៃការចងចាំនៃមើលសម្លាញ់របស់គាត់ជាច្រើនមានដើមឈើខ្មៅមួយនៅពេលនោះក៏រូបភាពរបស់គាត់មួយទៀតអាចជារាងកាយទៅអនាគតវាចាប់ផ្ដើមបញ្ចូលស៊ីហាដោយភាពអស់សង្ឃឹមដែលស៊ីហាគឺមិនអាចបញ្ចប់នៅធម្មពលតាដោយជោគជ័យហើយក៏មិនអាចក្លាយទៅជាអតិទេពអមតៈបានដែរចឹងបញ្ចប់គឺនៅសល់តែស៊ីហាម្នាក់ឯងតែប៉ុណ្ណោះដែលរស់នៅលើទឹកដីនេះតែស៊ីហាថាវាមិនអាចទៅរួចនោះទេស៊ីហានឹងជ្រើសរើសនៅផ្លូវធ្វើជាក្របពូជគាត់នឹងជួយសង្គ្រោះមនុស្សរាល់គ្នាតែវានៅតែគិតថាផ្លូវនេះពិតជាគ្មានគូប្រៀបពិតមែនតាំងនៅមេឃាក៏បានរួមបញ្ចូលជាមួយនឹងឯងផ្លូវនេះគឺមិនអាចដើរពីរដងនោះទេហើយក៏មិនមានអ្នកណាធ្លាប់ដើរវាពីរដងនោះដែរតែពីសម្ដីរបស់រាងកាយទៅអនាគតកាលរបស់គាត់គឺមិនអាចបញ្ចូលស៊ីហាបាននោះឡើយស៊ីហាក៏សួរអំពីផ្លូវផ្សេងតែមានដែរឬក៏អត់នោះទេមានតែធ្វើខ្លួនឯងខ្លាចទៅជាក្របពូជតែប៉ុណ្ណោះហើយក៏បាននិយាយអំពីអ្នកហ្វឹកហាត់ដទៃទៀតពិសេសគឺមិត្តភ័ក្តិរបស់ខ្លួនបានប្រើប្រាស់នៅវិធីផ្សេងគ្នាដើម្បីបំបែកនៅផ្លូវមេឃាខ្លាចទៅជាមនុស្សអតិទេពអមតៈតែផ្លូវរបស់ស៊ីហាគឺត្រូវខ្លាចទៅជាក្របពូជធម្មពលនៅក្នុងបាតដៃក៏បានប្រមូលផ្ដុំគ្នាស៊ីហាមិនបានជ្រើសរើសនៅផ្លូវនៃតាមមេឃានោះទេគឺគាត់នឹងបង្កើតនៅផ្លូវថ្មីនៃការហ្វឹកហាត់ដោយខ្លួនឯង1ទៅជា2 2ទៅជា3 3ទៅជាអ្វីគ្រប់យ៉ាងទាំងអស់ហើយគាត់ក៏បានរៀបរាប់តេតនៅវិជាគុណពឹងរបស់គាត់ហើយនៅវិជាគុណអធិរាជកូរិន្ទៈតែសិតតែមានលក្ខណៈផ្ទាល់ខ្លួនហើយនៅវិជាគុណអតិទេពលីសិនបង្ហាញពីការស្លាប់រស់របស់ទាំងអស់គឺដើរតាមនៅបញ្ជារបស់មេឃាទោះបីជាផ្លូវរបស់វាខុសគ្នាក៏ប៉ុន្តែគឺជោគវាសនាកំណត់តែមួយស៊ីហានឹងរួមកម្លាំងនៃរបស់ទាំងអស់ដែលគាត់បានហ្វឹកហាត់បញ្ចូលគ្នាតែមួយមិនថាវិជាគុណពីសម័យបុរាណឬក៏បច្ចុប្បន្នសិទ្ធិក្រមបញ្ជារបស់គាត់ទាំងអស់តែមួយគឺមិនគ្រប់គ្រាន់នៅឡើយនោះទេស៊ីហាក៏បានរួមបញ្ចូលនៅវិជាគុណរបស់គាត់ទាំងអស់បញ្ចូលគ្នាតែមួយនេះគឺជារូបភាពបង្ហាញអំពីការហ្វឹកហាត់របស់គាត់និងការជ្រើសរើសផ្លូវដើម្បីធ្វើឲ្យខ្លួនឯងក្លាយទៅជាក្របពូជស៊ីហាក៏បានលូកដៃចូលទៅរករាងកាយអនាគតកាលរបស់ខ្លួនហើយក៏ជារាងកាយនៃការព្រួយបារម្ភរបស់ស៊ីហានឹងឯងគាត់នឹងធ្វើការរួមបញ្ចូលនៅរាងកាយទាំងពីរបញ្ចូលគ្នាតែមួយមិនថាអតីតកាលឬក៏អនាគតនោះទេរួមជាមួយនឹងបច្ចុប្បន្នផងដែរស៊ីហាក៏បានបំបែកនៅរូបភាពបំភាន់ទាំងអស់នោះស្រមោលនៃព្រលឹងសាទបង្ហាញអំពីវិជាគុណរបស់គាត់ក៏បានផុសចេញមកខ្លួនប្រាំក៏បានផ្លាស់ប្ដូរនៅសម្លៀកបំពាក់ថ្មីមួយទៀតដែលការប្រកាសរបស់គាត់គឺជាឡើងមួយកម្រិតទៀតហើយពេលនោះក៏មេឃក៏មានសញ្ញាជាច្រើន
កងពីក្រោយរាងកាយរបស់ស៊ីហាក៏បានផុសចេញមកផងដែរពលឺដូចជាអំពិលពេជ្រធ្លាក់ពីលើមេឃចំណែកបើសម្លាញ់របស់គាត់គឺមិនទាន់ស្លាប់នៅឡើយនៅទេគឺនៅខាងក្រោមទាំងអស់ពួកគេក៏បានរីករាយជាខ្លាំងសូម្បីតែមេឃីក៏បានអបអរសាទរទៅកាន់ស៊ីហាផងដែរនៃការបង្កើតនៅផ្លូវថ្មីពួកគេសឹងតែមិនជឿនោះទេតែស៊ីហាពិតជាបានបង្កើតនៅតាវថ្មីដោយខ្លួនឯងបានតែម្នាក់គ្មាននរណាធ្វើបានដូចស៊ីហានោះឡើយធម្មពលក៏បានបាញ់មកខាងក្រោមស៊ីហាក៏បានចុះចេញមកនេះគឺជាទឹកដីព្រលឹងដំណើរការមើលទៅពោពេញទៅដោយធម្មពលទេដែលផ្ទុះចេញពីខ្លួនប្រាណរបស់ស៊ីហាទន្សាយទៅក៏សួរទីថាតែនោះគឺជាអ្វីទៅនេះគឺជាតម្រង់អមតៈទេពធីតាវាដូចជាកំបិតប្រហារជីវិតអញ្ចឹងចង្វាក់ពីរក៏បានចងដៃរបស់ស៊ីហាផ្លែកំបិតទាំងធំក៏បានធ្លាក់មករកករបស់គាត់នេះគឺជាទុកមហន្តរាយមេឃាដ៏ខ្លាំងមួយតង់ទៀនដោយសារតែស៊ីហាបានបង្កើតនៅផ្លូវថ្មីនៃការវឹកហាត់ចំណែកកញ្ចាស់វាងគឺថាគឺជាការរបស់ពួកគេហើយអបិជីសានឹងក៏បានខ្សឹបទៅកាន់វាផងដែរបន្ទាប់មកក៏កញ្ចាស់នោះបញ្ចេញនៅនាគរន្ទះមួយឬក៏ព្រលឹងរន្ទះនៅពេលដែលស៊ីហាត្រូវបានកាត់ក្បាលចេញពីខ្លួនប្រាណអញ្ចឹងវានឹងប្រើនាគនេះដើម្បីគ្រប់គ្រងលើខ្លួនប្រាណរបស់ស៊ីហាហើយព្រលឹងដើមរបស់ស៊ីហានឹងត្រូវបានបំផ្លាញវានឹងប្រើប្រាស់នៅរាងកាយរបស់ស៊ីហាធ្វើជាអាយ៉ងរបស់វាតែម្ដងវាក៏បានបញ្ចេញនៅព្រលឹងនោះចូលទៅក្នុងខ្លួនប្រាណរបស់ស៊ីហាខណៈពេលដែលផ្លែកំបិតក៏បានកាត់ផ្ដាច់នៅករបស់ស៊ីហាខ្លួនប្រាណក៏លេចចេញនូវសញ្ញាប្រេះបែកឈាមប្រឡាក់ពេញខ្លួនប្រាណកញ្ចាស់វាងក៏បានសើចយ៉ាងលឺថាពេលនេះស៊ីហាបានខ្លាចទៅជាអាយ៉ងរបស់វាហើយវាធ្វើបានពិតមែនហើយចាប់ពីថ្ងៃនេះតទៅស៊ីហានឹងខ្លាចទៅជាទីស្ករដ៏ខ្លាំងក្លាជាងគេបំផុតនៃគ្រួសារវាងអាកម៉ាប់ខឹងខ្លាំងមែនទែនជាមួយនឹងមិត្តសម្លាញ់របស់គាត់ចូលទៅចាត់ការវាក្នុងពេលនោះតែកញ្ចាស់នោះក៏បានយកនៅខ្លួនប្រាណរបស់ស៊ីហាមកគំរាមតែឯងហ៊ានចូលយើងនឹងសម្លាប់វាចោលមិនខាននោះទេអញ្ចឹងទៅពួកគេក៏បានឈប់វិញហើយក៏ដេលពួកគេថាសិតតែជាពួកអាសម្រាមនៅពេលដែលយើងគ្រប់គ្រងរាងកាយរបស់ស៊ីហាបានយើងនឹងសម្លាប់ពួកឯងបន្តទៀតបន្ទាប់មកក៏បានហៅស៊ីហាមករកវាគឺថាស៊ីហាស្លាប់ហើយបាទរបួសលើរាងកាយរបស់ស៊ីហាក៏បានជួយចូលស៊ីហាក៏បានទៅរកវាពិតមែនវាគិតថាស៊ីហាបានស្ដាប់តាមបញ្ជារបស់វាហើយសិទ្ធិក្រោមការគ្រប់គ្រងរបស់ខ្លួនដោយស៊ីហានឹងបកគលនៅអាងធាតុកូរិនតេដែលទទួលបានពីទុកមហន្តរាយមេឃារួមជាមួយនឹងវិជាសម្ងាត់ដែលស៊ីហាបានបង្កើតឡើងដោយខ្លួនឯងស៊ីហាក៏យល់ព្រមគាត់និយាយថាអញ្ចឹងយករបស់នេះជំនួសវិញទៅលើកណ្ដាប់ដៃដល់ចេញទៅដាក់ចំកណ្ដាលមុខមួយទំហឹងថែមមួយកណ្ដាប់ដៃនៅប្រមាណជើងទៀតចំកណ្ដាលពោះទាត់ពីម្ខាងទៅម្ខាងចាប់ក្បាលបំបោកដូចជាកង្កែបតាមពិតស៊ីហាមិនបានត្រូវវាគ្រប់គ្រងនោះទេគាត់ថាកញ្ចាស់នេះគឺលុបលង់ខ្លាំងណាស់ហើយគាត់ក៏បានបញ្ចេញនៅអាព្រលឹងនេះនោះមកវិញក៏បានកំទេចវាចោលក៏បានបន្តដំណើរទៅលើអាកាសទៀតអាម៉ាប់ក៏បានសួរទៀតថាតើបងទៅណារែងតុងមន្តរាយមេឃាបានបញ្ចប់ហើយមែនទេតែស៊ីហាក៏បញ្ជាក់ប្រាប់ថាឥឡូវជីនយ៉ាងនៅក្នុងពិភពមួយនេះមានតុល្យភាពនឹងគ្នាហើយសិននៅក្រោមការគ្រប់គ្រងនៃមេឃាដដែលក៏ប៉ុន្តែស៊ីហានឹងឡើងដល់ចំណុចកំពូលអញ្ចឹងក៏បានហោះឡើងលើអាកាសដល់ខ្ពស់ទៀតនោះគឺជាមេឃ9តែស៊ីហាមិនបានឡើងទៅកាន់មេឃ9នេះទេគឺគាត់ឡើងខ្ពស់ជាងមេឃ9ផែនដី10ទៅទៀតនេះគឺជាត្រកូលបិសាចសួរនៅខាងលើនៃមេឃ9នោះគឺមាននៅទឹកដីមួយទៀតដែលអស្ចារ្យខ្លាំងមែនទែនហើយមាននាគរាជជាច្រើនហើយក៏សបោទៅដោយធម្មពលរន្ទះផងដែរតែគូសរសៃសាច់រឿងបញ្ជើងក៏ឆ្លៃតែប៉ុណ្ណេះតាស៊ីហានឹងត្រូវប្រឈមមុខជាមួយនឹងអ្វីទៀតនៅឯទឹកដីលើសពីខ្ពស់ជាងមេឃ9នោះបើសិនជាមានកំហុសកុសឆ្គងត្រង់ណាក៏សូមអធិស្ឋានផងហាមជេរម៉ែ